ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននាទីព័រមៀនថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមៀនថ្មីក្តៅក្តៅដែលតន្ទឹងត្នឹងមកដល់នេះលេងធွာក្តៅហើយលោកដួងឆាយប្រដឹងទៀមទៀសចិត្តចិនកូនអ្នកនាងដេតម៉ាលីណាលើកដៃសំពះសុំអោយ ការប្រៀបថ្មីថ្មីកន្លងតើនេះលោកដួងឆាយបានបង្ហើបរួចមកហើយពីការសម្រេចຈັດបដង្ទីមទីបាសិតចិញ្ចឹមបាកូនពីអ្នកនាងដេតម៉ាលីណាវិញនោះហើយទីបំផុតអ្វីៗក៏លេចជារូបរាងពុតប្រកាសមែនចម្ល aign អ្នកនាងដេតម៉ាលីណាវិញមិនអាចទទួលយករឿងនេះបានឡើយហើយបានលើកមករៀបដៃដប់សូមឲ្យអ្នកគមត្រក៏ដោយជាអ្នកដឹកនាំគ្រប់ជាន់ឋានៈក៏ស៊ូ នៅពកព័ន្ធជួយមើលនឹងរកយុទ្ធធរឲ្យរូបនាងផងអ្នកនាងដេតម៉ាលីណាបានឡាយវីដេអូរយៈពេល7.5ម៉ោងកាលពីយប់ថ្ងៃទី15ខែវិច្ឆិកាអមដោយសាររៀបរាប់យ៉ាងវែងអនឡាញដូចនេះថាជួបគ្នានេះយប់នេះក្នុងការឡាយបន្តនឹងមើលវីដេអូសកម្មភាពរបស់ឪពុកបាទអាយយីនិងពូដែលតាំងតើនិយាយថាអ្នកកូនកូនចៅចៅនឹងក្រុមនេះប៉ុន្តែត្រូវវើ ពេលមកជប់បែជាមកនិយាយតែរឿងចង់បានបាទស្រាបាទຕົកផ្ទះនឹងទ្របសម្បត្តិក្នុងផ្ទះទៅវិញនេះឬការស្រឡាញ់នឹងអ្នកកូនកូនចៅចៅឬក៏ការស្រឡាញ់ទ្របជាងកូនចៅបងប្អូនពូមីងជួយមើលថាពេលក្នុងឡាយឯរបស់គាត់និយាយមុនគឺបានតែពូកាយសម្ដែងចូលទូក៏ហកឲ្យគេថាល្អ ការនិយាយទង្វើវិញគមាននិងសកម្មភាពជាក់ស្ដែងតើដូចអ្វីដែលគាត់និយាយឬអត់នាងខ្ញុំសូមទូលទុកជាមុនចំពោះរឿងក្រុមគ្រួសាររបស់នាងខ្ញុំដែលមានរឿងរ៉ាវមិនចេះចប់ដដាលដដាលដោយគេនិយាយថាដូចរឿងភានីអញ្ចឹងហើយក៏ឡងមកការផុសឡាយរបស់នាងខ្ញុំបានបញ្ជាក់ថានឹងបញ្ចប់ការឡាយតតតនៅតាមបណ្ដាញសង្គម Facebook ទៀតនោះ មានការលាបពណ៌ឬការចោតប្រកាន់លើរូបនាងខ្ញុំក៏ដែរគឺខ្ញុំមិនខ្វល់លើអ្នកណใดជឿការលាបពណ៌លើរូបនាងខ្ញុំនឹងក្រុមគ្រួសារខ្ញុំព្រោះខ្ញុំជឿទៅលើផ្លូវច្បាប់បន្តពេលនេះនាងខ្ញុំក៏ដូចជាអស់ចំណឺទៅលើផ្លូវច្បាប់ហើយព្រោះក្រុមគ្រួសាររបស់គាត់ហាក់ដូចជាមិនខ្លាចលើផ្លូវច្បាប់ទាល់តែសោះ มันដឹងថាគាត់អាងទឹកលុយឬខ្នងអំណាចអអ្វីមួយនៅពីក្រៅនោះទេទៅពាហានបាទទៅគាត់ហ៊ានធ្វើទៅង្វើបែបនេះដរដាល់ដរដាល់ពីប្រួននាងខ្ញុំបានដាក់ពាក្យបណ្ដឹងរួចហើយទៅលើការប៉ារអំពើហឹង្សានឹងមានការកំរាមកំហែងលើរូបនាងខ្ញុំនឹងក្រុមគ្រួសារបន្តច្បាប់នៅតែមិនអាចធ្វើអអ្វីបានតើច្បាប់ស្រុកខ្មែរ អាចជួយរកយុទ្ធធម៌សម្រាប់នាងខ្ញុំនិងកូនឲ្យរស់នៅដោយមានការចងបាទដោយមានការរងសម្ពਿੱតនិងភាពភ័យខ្លាចដោយមិនមានការដណ្ដើមយកកូនពីម្ដាយទាំងដែលលែងលះគ្នាហើយបានដែរឬទេអ្វីដែលខ្ញុំអាចបាទក្រោកឡើងឈរបានរស់ថ្ងៃគឺដើម្បីតែកូនបន្តែកូនមិនខ្លាចច្បាប់នៅតែធ្វើរឿងដលដដែល តើប្រជាបិបនៅតែមិនអាចធ្វើអអ្វីគាត់បានពូមិញបងប្អូនទាំងអស់គ្នាកត់មើលអត់ទៅបើគាត់ស្រឡាញ់កូនស្រឡាញ់គ្រួសារដូចដែលគាត់បានឡាយនិយាយមែនតើស្អមទេដែលគាត់មកស្រែកលោឡាចរឡោតជេរប្រមាថនៅមុខកូនកូននិងចាយចាយបែបនេះតើស្អមទេតើគួរឲ្យនាងខ្ញុំធ្វើដូចមួយថ្ងៃទៀតពាក្យបណ្ដឹងក៏បណ្ដឹងរួចហើយសាលក្រមលែងលះក៏បែងចែករួចហើយ ឥឡូវគតបាយជាកំពុងបដងទៀមទាសិតចិញ្ចឹមកូន២នាងខ្ញុំទៀតនាងខ្ញុំមានតែលើកមករៀមដៃដប់សូមឲ្យបានអ្នកដឹកនាំគ្រប់ជាន់ឋានៈក្រសួងដែលពាក់ព័ន្ធសូមជួយមើលនឹងរកយន្តធិធារដល់រូបនាងខ្ញុំផងនាងខ្ញុំមិនចង់បានអ្វីក្រៅពីភាពស្ងប់ស្ងាត់របស់ក្រុមគ្រួសារនាងខ្ញុំនិងកូនៗនោះទេនៅយុគថ្ងៃដ៏ដាននេះ លោកដូងឆាយបានបងហោសាយ៉ាងផ្ល័យថាសូមព្រះនឹងទេវតាបារមីមុខមនុស្សរមើលគុណធ្វើវើអាក្រក់មានល្បិចកលហើយច្រើនប្រមាណមើលងាយអ្នកមានគុណណតែងតែជួយកម្មាមានពិតសូមឲ្យតនហន់សាធុសាធុសាធុអញ្ចឹងបរិយមិត្តអោកគ្នាឥឡូវនេះគឺបានលោកដូងឆាយបានសម្រេចបាប៉ណ្ដឹងឲ្យបាទគឺប៉ណ្ដឹងទៀមទៀសសិតចិញ្ចឹមកូនបាទ ណែប៉ដឹងទៀមទាសិតចិញ្ចាំកូនអញ្ចឹងតេតតងទៅនឹងអន្តរវត្តព័រមីនបងប្អូនបាទយើងចាំតាមដានបន្តទៅទៀតហើយក៏មានតែបើប៉ុណ្្នឹងដែរជិះចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ